ខ្ញុំការពារកុមារចុះអ្នកវិញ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  Hey we're the Click 5 we protect children what about you គ្រប់គ្រប់គ្នាសិតតែការពារកុមារអ្នកក៏អាចការពារកុមារបានដែរឃើញកុមារនឹងយុវវ័យប្រឈមមុខនឹងបញ្ហាផ្សេងផ្សេងដូចជាការជួញដូរការរំលោភបំពានអំពើហិង្សានិងគ្រឿងញៀនសូមតាក់ទងមកបណ្ដាញសុវត្ថិភាពកុមារ012 311 112បុគ្គលិកជំនាញរបស់កម្មវិធីបណ្ដាញសុវត្ថិភាពកុមារឆ្លើយតបនឹងធ្វើអន្តរាគមន៍24ម៉ោងជារៀងរាល់ថ្ងៃរាល់ព័ត៌មានទាំងអស់របស់អ្នកនឹងត្រូវបានរក្សាទុកជាការសម្ងាត់នៅចាំឲ្យទៀតយកទូរស័ព្ទដៃរបស់អ្នកមកហើយកត់លេខទូរស័ព្ទសុវត្ថិភាពកុមារឥឡូវនេះ012 311 112វាអាចជួយអ្នកមិត្តភ័ក្ដិអ្នកនិងសមាជិកគ្រួសារអ្នកឃើញកុមាររងគ្រោះឬត្រូវគេរំលោភបំពានសូមទូរស័ព្ទមកលេខ012 311 112